ហើយត្រូវតែកាកសំណល់ទាំងអស់នឹងបានចូលក្នុងសំណងក៏ដោយក៏ប៉ុន្តែអ្នកវិទ្យាសាស្ត្របានរកឃើញថាកាកសំណល់ទាំងអស់នឹងត្រូវការរយៈពេលពី70ឆ្នាំរហូតដល់100ឆ្នាំដើម្បីរលាយដូច្នេះហើយវារំលងតែងតែប៉ះពាល់ដល់បរិស្ថានដូចជាដីទឹកនិងខ្យល់ ខ្ញុំនឹងជួយដល់ខ្ញុំតម្លៃ8 ដុល្លារក៏ប៉ុន្តែយើងនឹងមិនចង់ពិសេសនៅត្រង់តែ $4 ចំពោះសិស្សនិស្សិតក្នុងរយៈពេល 2 ខែដំបូងមានសម្រាប់ប្រុសមានសម្រាប់នារី Save yourself save the world